បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះបានមកថតចម្ការដែលយើងត្រៀមដាំដំឡូងនៅថ្ងៃសៅរ៍បងប្អូនថ្ងៃនេះយើងគ្រាន់បានជួយចាំសិលឹងអត្រាមករុញរងយើងដាំដំឡូងតែម្ដងបាទថ្ងៃនេះខ្ញុំមកមើលចម្ការបងប្អូនបាទចម្ការក៏មុនចម្ការនេះបងប្អូនដើមជាទៀដើមឈ្នួលធំធំមកយើងធ្វើឈូសអស់ចឹងណាបងប្អូននេះបាទដាំដំឡូងអីចឹងណាបាទនេះក្តៅបងប្អូនអើយខែប្រាំងចឹងនេះក្តៅហ៎បាទថ្ងៃនេះខ្ញុំមកចម្ការមកមើលបងគាត់បាយជីបាទគេហៅថាទ្របជីដំឡូងមីណាបាទទ្របជីដំឡូងមីបាទបាទដល់គួរយន់មកបងប្អូនដឹកជីមកបាយគឺយើងរអរងចាំទឹកភ្លៀងអត់ក៏ទេបងប្អូនយើងត្រូវដាំហ្មងពីព្រោះខែនេះគឺត្រូវដាំហ្មងហ្នឹងហើយអត់ដាំខ្លាចខាតពេលវេលារដូវតែខែ3ចាប់ខែ3ភ្លៀងឥឡូវអត់ភ្លៀងសោះគឺរាំងហ្មងបងប្អូនអើយរាំងដីក្រៅប្រទេសធ្វើមិនត្រូវបត់ខំចិត្តដាំហ្មងបងប្អូនបត់ទៅបីយ៉ាងណាក៏ដោយបាទត្រូវតែបត់ខំចិត្តដាំហ្មងបងប្អូនបាទគឺយកឡើងចង់រួចណាបងប្អូនគឺយកឡើងចង់រួចទឹកជីបងប្អូនទឹកជីណាដល់យើងទឹកជីដំឡូងមីបងប្អូនយើងព្រោះវាបងប្អូនយើងព្រោះវាតាមបងក៏មុនខ្ញុំដីចម្ការនេះក៏មុនសតតាដើមឈ្នួលដើមប្លាដើមប្លាំងក្រងដើមទទៀលធំធំបងប្អូនអើយយើងស្មានថាមនុស្សស្មានថាយើងធ្វើបែកអញ្ចឹងបាទឡូវខ្លាយជាចម្ការហ្មងក៏មុនយើងចោលទៅតាំងពីជំនាន់ប៉ុលពតម៉េះអញ្ចឹងណាដល់ពេលនោះយើងបានមកធ្វើបានអីបានជួយវាដកដើមអីធំធំមកអញ្ចឹងណាបងប្អូនបាទបងប្អូនឃើញទេបាទនេះជួយវាឲ្យបងប្អូនណាចូល2ហិកតាកន្លះបាទចូល2ហិកតាកន្លះបងប្អូនណាណាត្រូវលើកលើករងតលងរបស់បងកំបីបាល់របស់លឹងលឹងណាន់តាន់តាប់មកបាទឥឡូវយើងក៏វាម៉ាសាយើងត្រូវដល់វគ្គដែលយើងត្រូវលើកវាបងប្អូនត្រូវលើកវាតែឡូវដល់ចែកឡើងបានម៉ាសាត្រាតោគាត់លើករងលើករងហើយកម្មកតដាំដំឡូងតែម្ដងប៉ុន្តែដល់ថ្ងៃនេះបងគាត់បាជីបាទបងប្អូនយើងបាជីដើម្បីគេហៅថាទ្របដើមវាប៉ុន្តែដើមនៅផ្ទះនោះកំពុងត្រាំគេថាត្រាំបៅដើមវាណាបៅមើមវាបៅអីដើម្បីបតិចៈដើមដោះអញ្ចឹងណាបងប្អូនបាទដីយ៉ាងគូចន់តតង់រួចហើយណាបងប្អូនបាទបងឃើញហើយបាទអាដើមកំមុតដើម7ដើមអីទៅនេះនេះផ្លែច្រើនណាបងប្អូនប៉ុន្តែកោះវាជួលត្រាក់តកោះកលខែខែ2ហ្នឹងបាទកោះតខាងហើយអាចចូលនៅខាងបាទជាមិនដឹងថាដើមហត់ដែរហ្នឹងពីតាកន្លះបងប្អូននៅវាលស្លេបងបាទហូនោះអបមកភ្នំហ៎ភ្នំស្អាតណាបងប្អូនភ្នំអូមនុស្សពេញព្រៃភ្នំហ្នឹងគេដើររចរអីចឹងណាគេបងប្អូនថ្ងៃនេះណាបងប្អូនបាទហ្វាតើមកហត់តើណាបងប្អូនអើយបាទមកភ្នំថ្ងៃនេះដើរលេងចម្ការបងបន្តិចមើលបងគាត់ព្រោះជីទ្របដីស្អីឡាអត្រាលើករងបងប្អូនតាមតលងខ្ញុំស្មានតែដីនឹងបាន3ហិកតាទៅបងប្អូនប៉ុន្តែបាន2ហិកតាកន្លះដើមហត់ដែរហ្នឹងបាទនេះដើម7នេះក៏មុននៅទៅនេះដើម7នៅទៅនេះដល់វាកោះទាញវាចដាក់ទៅនោះដើមនេះទំកោះចេញបងប្អូនតន់បានដុតទេបាទក៏មុនដីនេះបងប្អូនមានឆ្លុះមានសាយមានអីច្រើនបាទពីបើ5 10ឆ្នាំមុនមកដល់លោកពីចដាក់តាដីអស់មនុស្សនោះច្រើនទៅក៏វានោះដីទៅផ្ទះនោះអីនឹងក៏មុនដីនេះតាគាត់ចាប់បងប្អូនជាមួយពុកខ្ញុំអញ្ចឹងចែកគ្នាមកកណាត់
บ่อดอ้อมเด้ม្លេះដេញខ្ញុំដល់ហ្នឹងហ្មងព្រោះដើមថ្នោតនោះទៀតឯបងដល់ពេលចុះវាមានបងប្អូនចែកគ្នាបកដាលឯបកដាលអញ្ចឹងណាបាទកំមុនតាមនេះបងប្អូននោះប្រេសັດឆ្លុះសັດមិនសាយច្រើនសັດសបុសັດនៅតាមនេះតាលោកពីហ่าមនុស្សដាក់តាក់អីពេកបាទតាមតាក់ស៊ីតាក់អីអញ្ចឹងណាបាទដែលតម្រាប់ដល់នៅខប់ដែរហ្នឹងហេមកក្រនដែរណាបងប្អូនខ្ញុំស្ងើចគ្រួសារខ្ញុំបងស្រីខ្ញុំម្នាក់ប្តីគាត់គាត់វាយស្បាលរបស់លើទៅថ្មីវាយឡើងណែនបងមែនក៏មិនលឺថាត្រឹមនោះឯងដីបើតាយើងវាមិនបានធ្វើរបងគេធ្វើអញ្ចឹងទៅក៏នឹងចឹងណាបងប្អូនបាទថាយើងថាទុកដើមខ្លងដើមត្បែងដើមជាទៀលក្រន់ធ្វើកដាធ្វើគ្រឿងឥឡូវខ្ញុំទុកវាឈូសវាចោលហ្មងធ្វើចំការដើមតលូងមីហ្មងឥឡូវត្រូវយើងត្រូវលើករងមិនអីមិនហ្នឹងបន្លាយទឹកយើងដឹងអានេះក៏ពុះហេជីបងប្អូនហ្នឹងហើយទីបាយត្រប់ទៀតហូធំដែរហ្នឹងកាលពីនៅព្រៃបងប្អូនគឺយើងមើលដឹងថាធំទេតែពេលយើងជួហើយបងតាម៉ែហើយវិលហៅគ្នាពីចង្អើលឺនេះពីចង្អើទៅពីចង្អើនេះចាំប្រមកខ្លះដី5មេតាដល់ណារស់លុយបាទលុយគាត់បាច់ប្រុសជីពេលបងប្អូនឃើញវាទឹកដៃគាត់វាយស្បាលបងក៏សិនកូនគោក៏លួមរួយបងលឹងស្មេហ្នឹងឃើញនេះតារាជីយើងបាច់ទ្របដីឯងបងប្អូនទ្របដើម្បីឲ្យជួយមើមតលោកឲ្យវាលូតលាស់ណាយើងបាច់ហើយស្អែកឡើយបានត្រាក់លើករងទៅដើម្បីវាមូជាមួយអាជីនឹងទៅជាមួយខ្ញុំស្មានថាលើករងហើយយើងបាច់ពីលើរងនឹងក៏ពិតមែនផងបងប្អូនគេថាខ្លាចភ្លៀងមកអញ្ចឹងរស់រស់អស់អញ្ចឹងគេសុកចិត្តបាច់ជាមួយដីដើម្បីឲ្យវាមូជាមួយដីណាលើករងទៅអញ្ចឹងណាបងប្អូនបាទដល់ពេលនោះមកហត់ដែរហ្នឹងតាមនៅលើគាត់កំពុងរៀបចំបាចនៅលើដីដើម្បីយើងអត្រចែកឡើងលើរងយើងជួលកម្មកតដាំតែម្ដងប្រសទុកពេលទៀតអត់បានទេបងប្អូនវាបកដាលខែ4ហើយបាទតារងចាំភ្លៀងមួយមេពីរមេដែរមើលតើមកកើតទេវាខ្លាចយើងតិចទៀតដល់ខែវស្សាខែស្ទូងស្រូវច្រូតអស់ដកស្រូវសាប់ព្រោះវាញីរញ៉ៃការងារច្បូកច្បល់យ៉ាងជាធ្វើហើយបងប្អូនវាជីវាជីតលោកហ្នឹងចង់សោះនេះបាទចុះសិនណាបងប្អូនមកក៏រងបងប្អូនក៏មុនតែ100,000ទេណាឡំម៉ែ5 100,000បាទជីឡើងថ្លៃអត់តោះឡើងដល់កហើយបងប្អូនអើយជីបាទឡើងមែនតើបងប្អូនខ្ញុំមិនដឹងថាគាត់បាច់មិនឯងគាត់នៅនេះគាត់ធ្លាប់ធ្វើខ្ញុំធ្លាប់ធ្វើការនៅទីក្រុងយូរយូរមកផ្ទះម្ដងទៅលេងផ្ទះម្ដងប្រហែលជីវិតនឹងការងារទៅប្រមើគាត់បាទអញ្ចឹងឃើញគាត់មកបាទចំការតលោកអញ្ចឹងក៏មកតាមអញ្ចឹងណាបងប្អូនឥឡូវថ្ងៃរសៀលហើយគេចាំមក4ណាមក4ហើយបងប្អូនវិញដល់នេះអស់បាទនេះตักข้าวบ่าบ่าวๆตรัดต่อวิชูอดดัจรือบ่าวๆบ่าชูอดดัจรือมันเอารือคลาๆมันได้จะมือแต่ฉน้ำก็เราไปปุกพ่อยบ่าไปพ่อยหรือพ่อยไอ้นี่บ่าแล้วนี่บองยอมกอดบองคลายยอมกอดบาจีบ่าวๆบ่าบาจีดำใบยังออยตะลงปฏิเจ้าจังนะบ่าបាជីគាត់ធ្លាប់បាយបានគាត់ធ្លាប់បាយខ្ញុំអត់ចេះទេបងប្អូនមើលនេះសតែលបងក្រៅបងប្អូនបាគាត់បាជីតលងបងប្អូនហ្នឹងនេះមកមើលគាត់បាជីតលងបាThank you.
bài bây giờ ở chế bài cứ ở đây nó mà vốn này giờ ở chế cứ ở đây món này bà sân ca thông đấy nó là bà vốn bà nên cho bạn nói bà vốn là chụp này với tôi có nói tiền cùi hộp tương ta sân nâng đau à kẹp răng bye bye.